ឡើងអើយកើតទេងាប់ហើយងាប់ហើយខែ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 មានពណ៌សំប៊ីនេះមកទៀតអើយអាសំដីខ្មោចផងក៏ពណ៌សំប៊ីមកផងគួរខ្លាចខ្លាចអើយយយយយយហើយមកទៅស្អីណា3បើ3ខ្ញុំស្មានតែមានតែមួយដែរមានដល់3ឥឡូវខ្ញុំជីក2ជីក2កាប់វាបាទតែកាប់វាដល់កាប់វាដល់ទៀតឥឡូវចេញមួយទៀតហើយកុំកុំកុំអឺអឺងាប់បាត់អើយ បាទអរុនសួស្តីបាទថ្ងៃនេះយើងមកលេងហ្គេម Minecraft ទាំងអស់គ្នាបាទហើយជួបជាមួយនឹង Channel របស់ខ្ញុំបាទគឺបងរ៉ាទាំងអស់គ្នាបាទកុំភ្លេចជួយ Subscribe អ្នកមួយបាទដើម្បីខ្ញុំបានធ្វើវីដេអូតទៅមុខទៀតអញ្ចឹងណាបាទ OK ឥឡូវយើងមកដល់ហ្គេមផងយើងហ្នឹងគឺអត់មានអីទេបាទគឺមានតែកន្លែងតំបន់តកឯណាតំបន់តកតាគៀនហ្នឹងដែរបាទហើយខ្ញុំក៏បានដូចជាកន្លែងឃើញផ្ទះអូនេះនៅផ្ទះអ្នកភូមិបាទផ្ទះអ្នកភូមិ OK ហើយហ្គេមនេះដែរក៏ខ្ញុំបានដាក់ mod មួយបាទគឺ mod ខ្មោចបាទខ្មោចហ្នឹងដូចជាមានដោះស្នែងដូចពែតិចដូចអីតិចបាទអញ្ចឹងរងចាំទស្សនាទាំងអស់គ្នាបាទឥឡូវខ្ញុំកំពុងតែធ្វើដំណើរទៅកាន់ផ្ទះអ្នកភូមិហើយបាទឥឡូវកំពុងធ្វើដំណើរទៅហើយហើយអត់មានអីទេបាទគឺការលេង Minecraft ដំបូងគឺអត់មានអីទេក្រៅពីទៅដើរកាប់ឈើអញ្ចឹងទៅក៏តែខ្ញុំចូលមកគឺអត់កាប់ឈើទេទៅរកមើលអីវ៉ាន់នៅផ្ទះអ្នកភូមិសិនបាទចង់ដឹងថាផ្ទះអ្នកភូមិហ្នឹងមានលក់អីខ្លះមានអីឲ្យលួចខ្លះអញ្ចឹងណា OK អញ្ចឹងទៅមកគ្នាទៅមកទៅបាទអឺហើយខ្ញុំឃើញដើមឈើទាំងនេះមើលទៅតំណងហ្នឹងបាទអញ្ចឹងខ្ញុំកាប់មួយសិនបាទដើម្បីធ្វើ stick បាទដើម្បីធ្វើណាប់ក្រាស់មួយបាទបាទហើយក៏សុំឲ្យទោសដែរបាទ Minecraft ខ្ញុំមិនសូវស្គាល់ item អង់គ្លេសមកនេះបាទអញ្ចឹងគឺខ្ញុំនិយាយជាភាសាខ្មែរហ្មងទៅបាទ ដោយសារតែខ្ញុំអត់ចេះអង់គ្លេសទេអញ្ចឹងមានតែនិយាយភាសាខ្មែរទៅបាទហើយខ្ញុំលេងហ្គេមនេះគឺលេងហ្គេមពេលយប់ហើយដាក់ខ្មោចដាក់អឺខ្មោចទៀតបាទដាក់បិសាចបាទដាក់បិសាចចូលទៀតអូយចង់នឹងថាតើវារន្ធត់ប៉ុណ្ណាដែរបាទ OK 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 ឥឡូវយើងកំពុងតែធ្វើដំណើរទៅបាទខ្ញុំកំពុងធ្វើដំណើរទៅហើយចង់ដឹងថាតើកន្លែងហ្នឹងវាមានអីខ្លះអត់បាទ OK OK មើលមើលផ្ទះនេះមើលមានអីឲ្យលួចខ្លះបាទមើលឃើញសិនបាទអូមានក្រែខ្ញុំចុចក្រែមួយហ្នឹងគីឡូខ្ញុំកើតពេលងាប់ទៅវាអាចថាជាប់ក្នុងហ្នឹងយ៉ាមានហឹបមួយយ៉ា OK ហឹបនេះគឺមានដូចជាបាទដំឡូងហើយនឹងអឺចំចំភ្លេចហើយអឺដំឡូងហើយនឹងអឺនំប៉័ងចង់ភ្លេចនំប៉័ងឥឡូវខ្ញុំសុំកាប់ស្រូវសិនបាទកាប់ស្រូវសិនដើម្បីធ្វើនំប៉័ងខ្ញុំកាប់ឲ្យវាអស់បាទកាប់វាអស់សិនបាទតែពេលដែលខ្ញុំកាប់ហើយបាទនេះថាហើយលំកុលំមកទៅតំណងតែអត់តន់ធ្វើវាទេតែខ្ញុំចង់បានដៃដែរតែជិលធ្វើវាបាទឥឡូវខ្ញុំមើលផ្ទះនេះបាទគឺអត់មានអីតែម្ដងបាទចាំឲ្យផ្ទះនេះភូមិនេះដូចជាខ្សឹកខ្សោយដល់ហើយឥឡូវដើរតាមតិចឥឡូវចង់យប់បាត់ហើយអត់ចាំបាត់ហើយឥឡូវខ្ញុំលេង Minecraft នេះពេលយប់ផងខ្មាច់លងហើយអើយបាទតែដល់មានអីផងបាទដុំនេះអត់មានអីផងចាំបាត់ហើយមើលផ្ទះនេះមើលមានអីអត់មានអីលួចអត់បាក់អឺហូហូហូហេមិនដុំនេះក៏គ្មានអីលួចទៀតបាទតកអ្វីអត់យល់ទេគ្មានអីលួចសោះអឺទៅណាទៅណាយេអត់មានអីលួចចឹងមានកាប់ឈើកាប់ឈើយកធ្វើរបស់ពីថ្មអញ្ចឹងឥឡូវខ្ញុំសុំក្រាស់អឺក្រៃមុនវិញក្រាស់បថៅហើយនឹង PX បាទបថៅនឹងក្រាស់ណាប់ជីកបាទ OK ក្រាស់ពីរហ្នឹងដើម្បីយើងដើរកាប់ឈើបានច្រើនដើម្បីចុះទៅខែវបាទចុះទៅខែវដើម្បីយករបស់អញ្ចឹងដូចជាខ្ញុំធ្វើការដែកបាទអញ្ចឹងគឺខ្ញុំត្រូវការចុះខែវហើយបាទឥឡូវដើមឈើទាំងនេះតំណងបាទកាប់ឲ្យចោលតែម្ដងទៅបាទ អេយ៉ាកលេចឃើញ portal បាក់បែកមួយហើយឥឡូវខ្ញុំសុំចូលទៅមើលមើលបាទ portal បាក់បែកហ្នឹងគឺវាមានអីឲ្យយកខ្លះបាទមានហឹបល្មមបាទហឹបនេះតំណងណាបើកមួយមើលបានកតិចដៃក៏យកដែរបាទហើយបានដាវមួយហើយនឹងខោមួយដែរបាទហើយកតិចដៃចឹងយកដែរបាទពងអាត្រូវការកតិចដៃផងយកល្មមបាទឥឡូវចាំមើលខ្ញុំក្រាមមើលតិចដៃប៉ុណ្ណឹងអាចបានដើមដុំដៃចឹងអូបានដុំដែក3ថាល្មមមកបាទដុំដែក3ហ្នឹងធ្វើ pickaxe ដែកតែម្ដងពងអាត្រូវការ pickaxe ដែកចឹងផងបានដែកល្មមបាទ OK ឥឡូវមានអីទេពាក់ខោមួយសិនបាទពាក់ខោមួយសិន OK ពាក់ខោហើយខ្ញុំចោះទៅរក mine តទៅមុខទៀតសិនបាទឥឡូវជីកថ្មទាំងនេះសិនបាទជីកថ្មទាំងនេះមកប្រើសិនដើម្បីបានថ្មធ្វើចក្រានថ្មមួយបាទដើម្បីដុតសាច់សិនបាទអញ្ចឹងអត់មានអីស៊ីទេបាទព្រោះឲ្យពឹងតែនំប៉័ងអីដលងហ្នឹងគឺហូបអត់គ្រាន់ទេបាទជុំជុំជុំសំឡេងអីអូយសំឡេងរន្ធត់ទៅបាទឥឡូវមេឃឡើងថ្ងៃត្រង់សោះបាទឮសំឡេងណាអើយអត់យល់ទេអាខ្មោចនេះចង់ចេញលងឲ្យតង់ថ្ងៃមែនណាអាកយ៉ាយ៉ាមានទេមកបាទសម្រាប់មួយសិន OK ហើយមើលក្រាស់មួយសិនបាទដើម្បីធ្វើចក្រានដុតកើតទេហើយអញ្ចឹងទេវាងាប់แล้วអត់មានសាច់អត់មានអីផងទេបាទឥឡូវខ្ញុំមានសាច់7ដុំនេះតាមានសាច់គោនិងសាច់ចៀមមានម្ដុំក្រមែនតើក្លាយពណ៌មានមួយហើយក្របាទឥឡូវខ្ញុំសុំដុតឈើនេះសិនបាទចំយ៉ាអើយអត់ទាន់ដឹងអីផងឥឡូវខ្មោចមកទៀតអើយយកបាត់ហើយយកបាត់ហើយអើយយកបាត់ហើយយយយយសំឡេងសើចមកពីណាយយសំឡេងសើចគួររន្ធត់ខ្លាំងអើយកើតទេងាប់ហើយងាប់ខែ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 មានពណ៌សំប៊ីនេះមកទៀតអើយសំឡេងខ្មោចផងពណ៌សំប៊ីមកផងគួរខ្លាចខ្លាចអើយយយយយអូយអូយអូយវាយវាយវាយងាប់វាយងាប់វាយងាប់កើតកើតកើតវាយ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 ហេហេវាយតាមជុំមុខយយយយយចាមានសំមួយទៀតអូយឆ្កែលូក៏លូម៉ែរបស់យោឯពងខ្លាចផងអើយកាយដើមខ្មោចដើមមុខអាសំប៊ីសិនកាយកាយកាយអីអា creeper ទៀតអើយឆ្កែក៏លូអា creeper ក៏មកមកទៀតអូយអា creeper អាបិសាចខ្ញុំមិនសូវអីបានទេខ្លាចតែអានោះខ្លាចតែអាបិសាចមួយទៀតខាយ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 នៅក្នុងរូងភ្នំផងបាទអីអីសវមែនមែន creeper នេះវិញអត់មានអីវាយផងឈាមបាត់ហើយលោកហើយខាយខាយខាយឆ្កែលូឆ្កែលូខ្លាំងហើយយយយយងាប់ពិសាកូនខ្មោចចោលបាត់ហើយកើតទៅណានេះវិញអើយខ្មោចមក មកទៀតអាបិសាចហ្នឹងមកងឹតមុខឈឹងហ្មងណាដល់កអត់យល់ទេទៅណាទៅណីនេះយោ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 អាណាវាយអញអាណាវាយអញហើយមិនឃើញមុខអញអើយខ្មោចចឹងនេះណាបិសាចអាចង្រៃនេះវើយដល់កអាកាកាអាខ្ពស់សិនអាកាមើលមុខវាតិចអាមិញមើលមុខវាអត់ឃើញឥឡូវមើលមុខវាតិចសិនណែមើលមុខវារូបរាងវាមិនបាទឥឡូវឥឡូវឥឡូវចាំតែខ្ញុំរៀបចំវាសិនកាលនេះបើមើលមិនឃើញឆ្កែក៏លូពេញហ្នឹងទៀតអើយកាលនេះខ្មោចលងដល់កអើយគួរខ្លាចហើយចាំចាំវាចាំមើលវាដាក់ភ្លើងមួយភ្លឺសិនក៏អាបីសាញ់វានេះទៀតវាមកវាណាឡាងឹតឈឹងតែម្ដងអូយអត់យល់ទេអឺឥឡូវឥឡូវចាំមើលវានឹមនឹមណាចាំមើលវានឹមនឹមណាចាំមើលរកឲ្យឃើញសោះឆ្កែក៏លូរកវាក៏មិនឃើញទៀតណាហើយទៅណាហើយទៅណាមើលមើលតិចមើលមើលតិចមើលចុំយ៉ាបិសាចឈឹងតែម្ដងអើយមើលវាណាមើលរូបរាងវាមិនអូមកមកមកអូយគួរខ្លាចទៅវាវាវាហើយតែវាខ្ពស់ពេកមើលវាអត់ឃើញចាំមើលវាអត់ឃើញមើលបានពីចម្ងាយយ៉ាងព្រាព្រាតែវាឃើញវាដល់ស្នែងវាដល់ស្នែងកាកាកាទេឥឡូវសុំកាប់កាប់មួយចោលសិនកាប់កាប់ឯងទុកតែមួយបានអានេះវាអត់ចេះឡើងទេអូសំណាងដែរវាអត់ចេះឡើងតែខ្ញុំចង់នឹងណាតែខ្ញុំអាចសម្រាប់វាបានណាណោះប្រើអីសម្រាប់វាចាំខ្ញុំចុះទៅក្រោមនេះសិនចាំខ្ញុំជីកខ្ញុំកាប់ទៅក្រោមតិចឲ្យមើលវាយ៉ាងច្បាស់តិចហើយមើលវាអត់ច្បាស់ទេវានៅខ្ពស់ពេកខ្ញុំដាក់ឈើច្រើនពេកពេលអញ្ចឹងមើលវាខ្ពស់ពេកខ្ញុំនៅទៅប្រហែលជាន់នេះភ័យពេកភ័យពេកវាមកគេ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 ហើយកាមើលវាមើលដល់កនឹងធ្វើមកវាបានវាយវាចេញហ្នឹងកាកានេះតោះកាប់ឲ្យយ៉ាងទៀបជាងហ្នឹងនេះក្លោវាក្លោខ្ញុំវាខ្ពស់ពេកចាំខ្ញុំដាក់យ៉ាងទៀបតិចមើលដាក់ទៀបតិចវាយដល់នេះនេះវាយដល់នេះទៀបទៀតបើជាដាក់ត្រឹមតែ3ប្លុកឡើងលើទៅហ្នឹង4 4 4 9ក៏5ប្លុកដែរបើជា4ប្លុក4ប្លុកអាចវាយវាដល់មកប៉ុណ្ណេះអាចវាយពួកអាសុំវាដល់ឥឡូវអាខ្មោចចង់ទៅណាបាត់ហើយបាទទៅណាបាត់ហើយទៅណាបាត់ហើយឥឡូវអាកាសនេះប្រហែលជាខ្ញុំដេកមួយយប់ហ្នឹងអាកាសនេះព្រោះមើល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 ខ្ញុំវាយសុំអីវាយដល់វាយដល់វាយដល់អូខេមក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 វាយសិនវាយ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 សិនវាយសិនវាយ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 ងំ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 មួយអាងំមួយអាកាសនេះវាយអីនេះនេះវាយយកដើមអាចក្រោះនេះតែយើងអត់មានអី Creeper អើយសត្វជាមួយម៉ាត់កែកែរត់រត់សិនរត់សិនហើយដាក់ប្លុកដាក់ប្លុកអើយងាប់ទៀតបាត់ហើយអាខ្មោចមកលឿនទៀតដល់កតែណាទៅណាកែកែកែរត់រត់ដាក់ប្លុកសិនដាក់4 3ប្លុកហ្នឹងបាន4ណា4 4ប្លុកហ្នឹងបានអាកាទេចង់មើលមើលមុខវាតិចមើលហើយណាណាហើយណាណាហើយណាមិនរមឃើញអូអាកាទេតាមក៏សោះទៅដែរបាទខ្ញុំលេងហ្គេមពីរយប់ចឹងទៅខ្ញុំស្អីហ៊ាននិយាយលឺមកនេះបាទនិយាយលឺខ្លាចប៉ះពាល់ដល់អ្នកចិត្តខាងចឹងណាអញ្ចឹងគឺខ្ញុំនិយាយខ្សឹបខ្សឹបដែរទេបាទអូខេឥឡូវតែសិតតែសំប៊ីមកសំប៊ីកាច់កាច់ទៀតបាទណាសំប៊ីក៏កាច់ហើយអាបិសាចខ្ញុំកូននេះទៀតអើយដល់ដល់កអាបិសាចខ្ញុំនៅណានៅណីចង់ទៅផ្ទះអ្នកភូមិឥឡូវគិតមិញគួរទៅផ្ទះអ្នកភូមិអត់ទេណាអឺណាត់យល់មកអាបិសាចខ្ញុំវាកាចទៀតហើយឆ្កែក៏លូពេញហ្នឹងទៀតអើយក៏ទៅរន្ធត់មែនរន្ធត់ខ្លាំងណាស់ងែមកហ្គេមនេះគឺខ្ញុំខ្លាចឆ្កែក៏ព្រោះតែខ្ញុំខ្ពស់ពេកខ្ញុំវាយអាសំប៊ីដល់ហើយខ្ញុំកាប់ចេញពីប្លុកបានវាយបាននេះខ្ញុំដាក់កម្ពស់តែ3ប្លុកឯងពោះ3ប្លុកខ្ញុំអាចវាយវាយសំប៊ីបានតែខ្ញុំដាក់ខ្ពស់ថែមមួយប្លុកទៀតគឺខ្ញុំវាយសំប៊ីចេញនេះបាទឥឡូវមានអីមានតែវាយហើយអញ្ចឹងបាទកម្ពស់ប៉ុណ្ណឹងវាយបានហើយបាទខ្ញុំមើលអាខ្មោចចឹងវាណាអត់ឃើញទេណាដល់ឃើញវាមកទៀតហើយណាណាឯណាណាចេញមកមកបើជាវាអត់ចេញទេទៅបាទអត់ចេញទេអត់តែអត់ចេញទេអាខ្មោចនេះអើយឆ្កែលូពេញហ្នឹងអត់យល់ទេគួរខ្លាចអើខ្លាចខ្លាចរត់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 ទៅផ្ទះអ្នកភូមិផ្ទះអ្នកភូមិអីមកទៀតខ្មោចមកទៀតអបិសាចមកទៀតដាក់ប្លុកលឿនដាក់ប្លុកលឿនណាណាណាដាក់ប្លុកលឿនដាក់ប្លុកលឿនកានេះកានេះអូផ្លៃដាក់ប្លុកសិនណាណាណាដាក់ប្លុកលឿនលឿនលឿនមកមក4 5អូយមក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 កខ្មោចនេះអីមួយទៀត3ជួយចេញចេញចេញមកបិសាចមកវាដោះស្នែងវាដោះស្នែងហឹម ហើយមកទៅស្អីណា3បាទ3ខ្ញុំស្មានតែមានតែមួយដែរមានដល់3ឥឡូវខ្ញុំជីក2ជីក2កាប់វាបាទតែកាប់វាដល់កាប់វាដល់ទៀតឥឡូវចេញមួយទៀតហើយកុំកុំកុំអឺអឺងាប់បាត់ហើយអើយងាប់បាត់ហើយទៀបពេកប្របទៀបពេកវាវាយយើងធ្លាក់អញ្ចឹងប្រហែលជាខ្ញុំរកវិធីសម្រាប់វាបានហើយខ្ញុំរកវិធីសម្រាប់វាបានហើយមានតែខ្ញុំរកព្រួញរកព្រួញបាញ់វាខ្ញុំរកព្រួញខ្ញុំធ្វើព្រួញមកបាញ់វាអញ្ចឹងมันវាងាប់អញ្ចឹងតែអត់ងាប់ទេអូអាពួកអាខ្មោចនេះដល់កឥឡូវទៅណាបាត់ខ្ញុំស្មានតែមានតែមួយក្បាលណាម៉ែមាន3ក្បាលសផងខ្មៅផងយោខែឥឡូវមានអីវាយពួកអាឃ្លៀតតន់ហ្នឹងវាយពួកអាឆ្អឹងតែយកព្រួញពីវាហើយនឹងធ្វើចេញពីស្លាប់មាន់ធ្វើក្របព្រួញបានច្រើនស្អាកានេះអញ្ចឹងវាយវាអត់ឈ្នះទេបាទចង់ដឹងថាហ្គេមហ្នឹងទៅមុខទៀតមានស៊ុំប៊ីក៏មានបិសាចថែមមិនមួយក្បាលពីរក្បាលទេសង្ស័យហ្គេមនេះខ្មោចច្រើនណាស់បាទខ្មោចនឹងមិនក្បាលទេព្រោះមិញមានអសរផងអាខ្មៅផងយកគួរខ្លាចឥឡូវភ្លឺក៏ភ្លឺភ្លឺចេញភ្លឺថ្ងៃឥឡូវខ្ញុំមានអីក្រៅពីទៅវាយពួកស៊ុំប៊ីហ្នឹងសិនបាទខ្ញុំទៅវាយស៊ុំប៊ីសិនអាកាទេវាយអាឆ្អឹងទៅយកយកឆ្អឹងយកយកយកព្រួញយកព្រួញជួយជួយវាយឈឺវាយឈឺយកកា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 ខ្ញុំរត់សិនរត់រត់រត់កាយកយកយកងាប់ងាប់ឡើងងាប់ឡើងពួកអាដៃចឹងវានេះទៀតណាអាកានេះខ្ញុំតរត់សិនអាកានេះអូភ្លឺភ្លឺភ្លឺភ្លើងឆេះអស់ហើយបាទភ្លើងឆេះអស់ហើយបាទអញ្ចឹងបាទវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងសិនចុះបាទហើយនឹងមានភាគទី2ទៀតបាទនេះភាគទី1ទៀតបាទដោយសារតែខ្ញុំរវល់បាទអញ្ចឹងក៏សូមទៅដែររងចាំទស្សនាភាគទី2ខ្ញុំនឹងធ្វើព្រួញបាទខ្ញុំនឹងធ្វើព្រួញដើម្បីបាញ់វាបាទដើម្បីបាញ់ឲ្យបិសាចអញ្ចឹងអរគុណច្រើនបាទបាយបាយជម្រាបលា។